របៀបបង្កើត folder នៅក្នុងកម្មវិធី Telegram មូលហេតុអ្វីត្រូវបង្កើត folder នៅក្នុងកម្មវិធី Telegram? Telegram Chat Folder ត្រូវបានបង្កើតត្បាំងដើម្បីជួយសម្រួលអ្នកប្រើប្រាស់ក្នុងការរៀបចំនិងបែងចែកឆាតចូលទៅតាមក្រុមនីមួយដែលផ្ដល់ភាពងាយស្រួលក្នុងការគ្រប់គ្រងស្វែងរកនិងផ្ញើព័ត៌មានឲ្យកាន់តែល្អប្រសើរ ខាងក្រោមនេះជាជំហានក្នុងការបង្កើត Chat Folder 1. បើកកម្មវិធី Telegram នៅលើទូរស័ព្ទរបស់អ្នក រួចចូលទៅក្នុងកន្លែង Setting និងចុចពាក្យ Chat Folder 2. ចុចពាក្យ Create Folder ដើម្បីចាប់ផ្ដើមបង្កើត folder 3. ដាក់ឈ្មោះសម្រាប់សម្គាល់ folder ឧទាហរណ៍បង្កើត folder ឈ្មោះ Lesson រួចចុចពាក្យ Add Chat 4. ជ្រើសរើស chat ដែលពាក់ព័ន្ធចូលទៅក្នុង folder ដែលបានបង្កើតហើយចុចពាក្យថា Done 5. ចុចពាក្យថា Create ដើម្បីបង្កើត Chat Folder បន្ទាប់មកអ្នកនឹងឃើញ Chat Folder តាមប្រភេទនីមួយនៅលើផ្ទាំងអេក្រង់កម្មវិធី Telegram